Mukha yung papa mo, ha? What crap? Kalain ka na, kalain pra. Kalain pra. ព្រមទាំងព្រះគុណជាលប្រមវអតតត្រៃកលកាន់កាន់លំអនកាយជាចិត្តដោយទេជាខ្ញុំលើកហាត់ប្រណមដាក់លើសិលសាសូមគុណធម្មសង្ឃាអតិបុជាមីមេតាបេតាទីនាំគុណណាណៃកាយសុខាយ